បាទសូមគោរពនិងជម្រាបសួរបងប្អូនពុកម៉ែនិងតាយាយថ្ងៃនេះត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងសាច់រឿងដែលបានពីប្រិយមិត្តដែលគាត់បានចែករំលែកមកកាន់ខ្ញុំហើយថ្ងៃនេះគឺខ្ញុំមានសាច់រឿងមួយដែលជាសាច់រឿងផ្ទាល់របស់បងប្រុសម្នាក់ដែលបងប្រុសហ្នឹងគាត់ធ្វើនៅខាងក្រុមហ៊ុនលក់អចលនទ្រព្យដែលនៅក្រុងភ្នំពេញយើងទេដោយបងប្រុសហ្នឹងគាត់បាននិយាយថាភាពស្មោះត្រង់របស់គាត់ណាក៏បានឡើងតំណែងឲ្យគាត់ហ្នឹងក្លាយទៅជាមេជាអ្នកលក់បាទដើរទៅតាមខេត្តហើយពេលនោះទៀតសោតណាគាត់ហ្នឹងក៏បានបាទរកបុគ្គលិកស្រីម្នាក់ដែលជាបុគ្គលិកដើរទៅតាមគាត់គេហៅថាលេខាណាទៅតាមគាត់ចឹងទៅហើយពេលដែលយកហ្នឹង មិនមែនជាគាត់ជាអ្នករើសខ្លួនគាត់ទេណាខាងក្រុមហ៊ុនហ្នឹងគឺជាអ្នករើសឲ្យគាត់ទេមិនមែនគាត់ចេះតែរើសបានទេបើរើសបានបងប្អូននរណាក៏គេរើសដែរតែយកទៅបងប្អូននេះមកធ្វើការហ្នឹងតែពេលហ្នឹងខាងក្រុមហ៊ុនជាអ្នករើសឲ្យគាត់ដោយបានរើសទៅដល់មនុស្សស្រីបាទដែលគេឡើងមករៀននៅក្រុងភ្នំពេញហ្នឹងណាហើយគេក៏បានដាក់ CV reply ចូលទៅក្នុងកន្លែងហ្នឹងពេលហ្នឹងក៏បានជាប់ហើយពេលនោះក៏បានជាលេខារបស់គាត់ក៏ដើរទៅតាមគាត់ចឹងទៅនេះជាសាច់រឿងរបស់គាត់ដែលបានផ្ញើមកកាន់ខ្ញុំបងប្អូនហើយគឺអសរវា រត់ប្រច្រាស់បងប្អូនអសរប្រច្រាស់ដល់ហ្នឹងដល់ដាក់នេះបងប្អូនដល់ដាក់កញ្ចក់ដូចចាស់ចាស់ក៏ដាក់កញ្ចក់ដាក់កញ្ចក់គឺអត់ប្រច្រាស់ទេតោះឥឡូវយើងទៅស្ដាប់សាច់រឿងនឹងទាំងអស់គ្នាតែម្ដងទៅតែបងប្អូនណាពេលដែលស្ដាប់សាច់រឿងនឹងបងប្អូនស្ដាប់ឲ្យចប់សិនមើលណាបងប្អូនខ្លះស្ដាប់មិនតាន់ចប់ផងក៏ថាថ្ងៃនិយាយរឿងតែអញ្ចឹងអញ្ចឹងគ្មាននិយាយរឿងអប់រំនិយាយអីផងពេលខ្លះទៀតបងប្អូនដែល comment ហ្នឹងណាគាត់មិនតបានស្ដាប់សាច់រឿងខ្ញុំចប់ហ្នឹងស្ដាប់យ៉ាងច្រើនមិនតបានក្នុង5នាទីផងមិនស្រួលហ្នឹងស្រួលទៅបណ្ដោយនឹកឃើញនិយាយក្បាលសាច់រឿងនោះទៅបណ្ដោយដាក់ comment នៅមកកាផ្លេហើយអត់តាមបានស្ដាប់អីបន្តិចអានោះដូចពាក្យចាស់គាត់ថាមិនតាន់ដាក់ទម្លាក់ភ្ញៀវផងភ្ញៀវមិនតាន់ជីកផងជីកទៅមុនភ្ញៀវបានដែរដល់ទៅពេលទៅដល់កន្លែងនោះរត់ទាលុយពីភ្ញៀវមានទាលុយណាទៅតឡានតទេភ្ញៀវនៅនេះហ្នឹងអាហ្នឹងវាអញ្ចឹងណាតោះឥឡូវយើងទៅស្ដាប់សាច់រឿងទាំងអស់គ្នាបងប្រុសម្នាក់ដែលមានឈ្មោះពិតរបស់គាត់ឈ្មោះថាសុកប៉ុន្តែប្រាជ្ញាតាទេណាដែលគាត់មានអាយុ40ជាងឆ្នាំឆ្នាំ47ឆ្នាំហើយបងប្រុសហ្នឹងគាត់បានប្រាប់ថាកាលពីគាត់ឡើងបាទមករកការងារធ្វើនៅទីក្រុងភ្នំពេញដំបូងគឺគាត់នឹងពិបាកណាស់គាត់ធ្វើការងាររោងចក្រក៏ត្រូវមេស្ដីមេស្ដីផងចិនស្ដីផងដោយគាត់នឹងចេះភាសាចិនផងដែរបងប្អូនណាប៉ុន្តែចេះតិចតិចទេហើយពេលដែលគាត់ធ្វើមិនបាននោះគាត់ក៏បានឈប់ហើយក៏បានទៅរកធ្វើជាជាងសំណង់ដល់ពេលដល់ទៅជាងសំណង់ហើយហ្នឹងណាធ្វើការទៅក៏វាមិនត្រូវនឹងគេគេឃើញគាត់ចេះពេកបងប្អូនណាតែចេះគេជន់ហើយហើយអ្នកដែលមិនចេះសិតតែបងប្អូនគេដល់ពេលយើងតែម្នាក់ឯងគេជន់គាត់ដូច្នេះគាត់ក៏បានធ្វើការនៅទីនោះទៅគាត់មានមានមិត្តភ័ក្តិម្នាក់ដែលមិត្តភ័ក្តិគាត់ហ្នឹងគឺធ្វើការនៅនឹងការដ្ឋានមួយបាទដែលកន្លែងលក់ផ្ទះល្វែងណាហើយគាត់ក៏មិនតាន់បានចូលធ្វើដែរពេលហ្នឹងគាត់ក៏បានសុំមិត្តភ័ក្តិគាត់ហ្នឹងចូលទៅធ្វើសំណង់នៅកន្លែងការដ្ឋានមួយហ្នឹងបាទការដ្ឋានហ្នឹងណាហើយមានការងារធ្វើអញសុំការងារធ្វើផងអញឥឡូវដាច់បាយហើយហ่าអញទៅធ្វើសំណង់នោះហើយមើលនោះវានិយមបាក់ពួកវាគ្នាវាត្រូវទាំងអស់ខុសតែអញអញធ្វើអីក៏ខុសប្រើអញទៅយកដែកប្រើអញទៅលីសំងប្រើអញទៅលើកឥដ្ឋហើយបើថាលើកឥដ្ឋជាន់ទី1មិនថាទេលើកឥដ្ឋជាន់ទី3ហ្នឹងអញលើកឥដ្ឋចឹងលីបាវលីអីឡើងអញ្ចឹងទៅត្រឹមមួយបាវពីរបាវហ្នឹងគេមិនដែលប្រើគ្នាគេទេត្រឹម10បាវក៏វាមិនប្រើបងប្អូនវាដែរប្រើតែអញហ្នឹងអញ្ចឹងហើយឲ្យកន្លែងឯងហ្នឹងអាកន្លែងធ្វើផ្ទះល្វែងធ្វើអីហ្នឹងអាបរិយហ្នឹងណាកន្លែងឯងមានការងារធ្វើអត់ពេលហ្នឹងក៏មិត្តភក្តិគាត់ថាយេអាខាងបរិយអញត្រូវការជ្រើសរើសបុគ្គលិកច្រើនណាស់អញប្រាប់ទាំងអ្នកលាយកបោទាំងអ្នកអឺមេជាងទាំងអីក៏រើសច្រើនណាស់មិនអីទេឯងមកមកចុះអញរកការងារឲ្យធ្វើណាពេលហ្នឹងណាគាត់កំសត់ណាបងប្អូនដំបូងណាហើយពេលហ្នឹងគាត់ក៏បានធ្វើដំណើរទៅកន្លែងពួកម៉ាករបស់គាត់តែពួកម៉ាករបស់គាត់ហ្នឹងធ្វើការនៅក្នុងបរិយបងប្អូនធ្វើសំណង់ទេណាមិនមែនធ្វើជាអ្នកគ្រប់គ្រងអីទេហើយក៏ធ្វើមិនមែនជាមេការគេដែរធ្វើកូនចៅគេទេប៉ុន្តែប្រាក់ខែក៏បើកបានទៀងទាត់អញ្ចឹងណាសំណង់មិនសំណង់ធំហ្មងនេះបងប្អូនសំណង់មធ្យមទេណាពេលហ្នឹងគាត់ក៏បានមកដល់ហើយក៏ សួរថាអញត្រូវធ្វើការកន្លែងណាកន្លែងណីអញ្ចឹងណាពេលហ្នឹងក៏គេប្រាប់ថាចាំឲ្យនាំឯងទៅចុះឈ្មោះសិនដើម្បីឲ្យឯងហ្នឹងបានធ្វើការនៅនឹងពេញសិទ្ធជាមួយអញអញ្ចឹងទៅបន្ទាប់មកមិត្តភ័ក្តិរបស់គាត់ក៏ឲ្យដេកទៅទីនោះហើយដេកទីនោះគាត់តែមិត្តភ័ក្តិវានៅស្រុកភូមិមួយគ្នាណោះគាត់ក៏បានបាទចាដកមេអីអីយ៉ាពេលហ្នឹងក៏បាននាំគ្នាផឹកបន្តិចទៅហើយផឹកហ្នឹងគាត់អត់អស់លុយទេគាត់មានលុយទេមិត្តភ័ក្តិគាត់គឺជាអ្នកចេញលុយឲ្យមិត្តភ័ក្តិគាត់ចេញលុយឲ្យផឹកហ្នឹងមិត្តភ័ក្តិនៅអ្នកនៅភូមិបងប្អូនណាខ្វះខានតិចតួចគេមិនដែលទាទេគេតែងតែមានឲ្យថែមហ្នឹងទៅហើយពេលដែលផឹកហើយអញ្ចឹងគាត់សួរថានៅហ្នឹងណាបើប្រាក់ខែទៀងទាត់អត់នៅហ្នឹងគេប្រើខ្លាំងអត់នៅហ្នឹងធ្វើការប្រហែលម៉ោងអញ្ចឹងណាពេលហ្នឹងក៏មិត្តភ័ក្តិគាត់ថានៅនេះធ្វើការតែ8ម៉ោងទេហ่าបើធ្វើការ9ម៉ោង10ម៉ោងគេថែមឲ្យ2ម៉ោងនឹងទៀតណាបើធ្វើការ1ម៉ោង1ម៉ោងគេថែមឲ្យ1ម៉ោងហ្នឹងទៅតែពេលថ្ងៃណានេះថែមច្រើនម៉ោងអញ្ចឹងទៅថែមមួយយប់ទល់ភ្លឺឲ្យតែមានម៉ោងថែមគេថែមហើយគ្មានអ្នកណាសុខចិត្តដេកទេគាត់ថានៅនេះប្រាក់ខែណាមួយអាទិត្យបើកម្ដងមួយអាទិត្យបើកម្ដងអត់មានគិតជាខាតមានជាអីទេបើឲ្យធ្វើបានច្រើនហើយបានច្រើនទៅនៅពេលហ្នឹងណាគាត់ណាក៏បានគិតថាចំហើយកន្លែងហ្នឹងចំហើយចំកន្លែងជំនាញគាត់ហើយមួយអាទិត្យបើកម្ដងមួយអាទិត្យបើកម្ដងហ្នឹងស្អែកឡើងគាត់ក៏បានបាទមិត្តភក្តិគាត់នាំទៅជួបមេរបស់គាត់មេរបស់គាត់ហ្នឹងក៏បានចុះឈ្មោះគាត់ចឹងទៅធ្វើជាកម្មករហ្នឹងទៅពេលហ្នឹងគាត់ក៏បានធ្វើតែពេលគាត់ធ្វើពេលដែលមេគាត់មកមកអង្គុយនិយាយលេងមួយគាត់ហ្នឹងគាត់ក៏តែងតែនិយាយប្រាប់មេគាត់ចឹងទៅមេគាត់ហ្នឹងក៏យកអាក្រដាសប្លង់ណាយកក្រដាសប្លង់ដែលប្លង់គាត់ធ្វើហ្នឹងណាពេលហ្នឹងក៏គាត់ប្រាប់ចង្អុលកន្លែងនេះទៅដាក់នេះតិចជួយតិចជួយជួយគាត់គុណឥតគុណសំងគុណដែកណាគាត់គុណមើមអស់ហ្មងមួយផ្នែកហ្នឹងគាត់ដឹងចំនួនទៀតគាត់ដឹងអស់ពីលុយប្រមាណប្រមាណទៀតពេលហ្នឹងមេណាអាមេសំណងហ្នឹងណាគាត់ក៏បានថាអីហើយគ្រាន់បើមែនណាហើយបើគ្រាន់បើអញ្ចឹងកុំធ្វើជាកូនសំណងអញមកជាមួយអញមកណាប៉ុន្តែថ្ងៃថ្ងៃអាទិត្យមេមិនតាន់មកធ្វើការទេស្អែកណាថ្ងៃច័ន្ទឯងចាំជួបអញអញនឹងនាំឯងទៅកន្លែងមួយទៀតពេលហ្នឹងតាមពិតគាត់និយាយអញនិយាយឯងហ្នឹងមិនមែននេះទេមិនមែនពេលនេះទេព្រោះអីគាត់គាត់ចាស់ជាងណាគាត់ចាស់ជាងខាងបងសុកហ្នឹងហើយពេលហ្នឹងបងសុកបាទបាទចឹងទៅដល់ពេលស្អែកឡើងគាត់ក៏បានមកដល់កន្លែងហ្នឹងមុនគេបងប្អូនមេហ្នឹងមិនតាន់មកដល់ហើយគាត់បានរៀបឥដ្ឋរៀបអីហើយមកមកសន្ទុះមួយមិត្តភក្តិគាត់ហ្នឹងណាហើយពេលហ្នឹងមេហ្នឹងក៏បានមកដល់ថាឥឡូវនេះសុកមកទៅតាមបងបានពេលហ្នឹងក៏បាននាំសុកទៅចូលកន្លែងខាងវិស្វករកន្លែងចេញប្លង់ណាដល់ពេលគាត់ទៅដល់ហ្នឹងគាត់ថាណែនាំម្នាក់ម្នាក់ហ្នឹងគឺគាត់ហ្នឹងចេះគុណចេះអីចេះធ្វើចេះអីចឹងណាពេលហ្នឹងក៏ខាងគេហ្នឹងក៏បានយកមកធ្វើតេស្តពេលដែលបានយកមកធ្វើតេស្តហ្នឹងស្រាប់តែពេលហ្នឹងគាត់គុណដែកគុណឥដ្ឋគុណសំងជារៀនគាត់រៀនចប់ខាងវិស្វករបាទឆ្នាំ2000កខ្ញុំដែរហ្នឹងខ្ញុំស្រួលហើយពេលហ្នឹងគុណត្រូវគុណអីចឹងតបមកក៏គេក៏ឲ្យឈប់ធ្វើសំណងហ្នឹងទៅចូលធ្វើការងារជាមួយនឹងគេខាងរៀបប្លង់វាស់វែងប្លង់តម្រង់ប្លង់ហ្នឹងជាមួយនឹងពួកគេដោយគេគិតជាប្រាក់ខែវិញគេមិនគិតជាថ្ងៃទេដល់ពេលបានជាប្រាក់ខែប៉ុន្តែប្រាក់ខែគេច្រើនណាច្រើនជាងសំណងហ្នឹងដូច្នេះឲ្យគាត់ឡើងបានមកតំណាក់ទៀតមកតំណាក់អញ្ចឹងពេលហ្នឹងនៅនឹងហើយណាស្អែកឡើងគេក៏បានប្រាប់ថាសុកសុកឯងរៀបចំខ្លួននោះរៀបចំអីវ៉ាន់ណាស្អែកខានស្អែកយើងនៅចុះទៅខេតណាចុះទៅខេតទៅវាស់វែងនៅខេតព្រោះអីតកែគាត់បានទិញគាត់ថាបានទិញដីបានម្ដុំទៀតសម្រាប់ពុះលោពុះអីលក់ហ្នឹងណាហើយពេលហ្នឹងគាត់ថាបាទចឹងទៅល្ងាចឡើងគាត់ទៅប្រាប់មិត្តភក្តិរបស់គាត់ថាគាត់ឡងទៅចុះទៅខេតអញ្ចឹងហើយគាត់ទៅខេត3 4ថ្ងៃអញ្ចឹងណាតែជាមើលកន្លែងការងារល្អចាំគាត់ហៅទៅធ្វើដែរណាទៅជុំជុំគ្នាហើយពេលហ្នឹងមិត្តភក្តិគាត់អរគុណដែរគាត់មានផ្ទះសំណាក់អីដេកណាគាត់ដេកនៅក្នុងបរិយដូចគ្នាហ្នឹងកន្លែងធ្វើកន្លែងណាដេកកន្លែងហ្នឹងធ្វើកន្លែងណាដេកកន្លែងហ្នឹងហើយដល់ពេលគាត់ឡើងឋានៈក៏ដោយក៏គាត់ដល់ដេកមួយពូម៉ាក់គាត់ដដែលហ្នឹងបងប្អូនគាត់មានតែដេកណាដេកជាមួយពូម៉ាក់គាត់រហូតហ្នឹងដល់ពេល3ថ្ងៃក្រោយគាត់បានជិះឡានទៅជាមួយនឹងមេរបស់គាត់ដល់ពេលទៅដល់ឃើញដីហ្នឹងគាត់ក៏ចាប់ផ្ដើមបាទយកអានេះគាត់ហ្នឹងឆ្លោះឆ្លោះមើលអឺបវែងទំហំហ្នឹងទៅដល់ពេលគាត់ធ្វើបានពេលហ្នឹងមេគាត់ហ្នឹងណាពេលដែលគាត់ចាប់ផ្ដើមធ្វើមេគាត់ទុកចិត្តគាត់គាត់ថាសុកឯងធ្វើមើលជាមើលបងមើលអូនឯងមើលតើអូនឯងធ្វើបានអត់ព្រោះអីអូនឯងកាលនៅវិញអូនឯងធ្វើការល្អអញ្ចឹងអូនឯងលោកសាក់វាស់វែងមើលពេលហ្នឹងគាត់ហ្នឹងបញ្ចេញស្នាដៃគាត់ចាប់ផ្ដើមវាស់វែងបងប្អូនវាស់វែងវាស់រោការ៉េត្រីកោណចតកោណភ្នាយគាត់ចាប់ផ្ដើមវាស់វែងហ្មង គាត់តាមកម្រិតរបស់គាត់ដែលគាត់បានបញ្ចប់ពីអឺមហាវិទ្យាល័យបាទឆ្នាំរវល់បាទវែលវែល8ដូចខ្ញុំដែរហើយពេលដែលទៅរៀនទៅធ្វើហ្នឹងធ្វើឲ្យអីអស់បងប្អូនគាត់ចេញទាំងនេះឲ្យទៀតចេញទាំងឥដ្ឋខ្សាច់សំងចេញទាំងទំហំចេញទាំងចាក់ជើងក្រោមមកទៀតមេរបស់គាត់ណាក៏បានសរសើរគាត់ថាសុកឯងធ្វើការងារល្អមិនយូរមិនឆាប់ទេសុកឯងនឹងឡើងតំណែងហួបងទៀតអញ្ចឹងខំប្រឹងប្រែងណាសុកពេលហ្នឹងក៏បងសុកនេះគាត់ខំប្រឹងប្រែងបានមេតសើល្អណាបងប្អូនណាហើយពេលដែលគាត់ធ្វើនៅទីនោះគាត់ធ្វើនៅខាងក្រុមហ៊ុនហ្នឹងអស់រយៈពេល3ឆ្នាំបងប្អូន3ឆ្នាំដោយការខំប្រឹងប្រែងរបស់គាត់ដោយការខំប្រឹងប្រែងព្យាយាមរបស់គាត់ពេល3ឆ្នាំកន្លងផុតទៅគាត់ក៏បានឡើងតំណែងបងប្អូនឡើងតំណែងឡើងទាំងប្រាក់ខែហើយក៏មានគេហៅថាកន្លែងឲ្យគាត់ស្នាក់ដែរក៏មាន office គេណាមាន office ឲ្យគាត់ស្នាក់តែគាត់អត់បានស្នាក់នៅ office ទេបើគាត់ស្នាក់នៅ office ពួកម៉ារបស់គាត់នៅសំណងនោះគាត់មិនហ៊ានឡើងឋានៈពីពួកម៉ាគាត់ទេគាត់ហៅមិត្តភក្តិគាត់មកដេកក៏មិនហ៊ានហៅដែរពួកម៉ាគាត់មានប្រពន្ធមានប្អូនថ្លៃណាអញ្ចឹងហើយគាត់ពិបាកមកហៅមកដេកនៅកន្លែង office គេឲ្យតែគាត់ដេកអញ្ចឹងទេណាអញ្ចឹងហើយគាត់ពិបាកហៅគាត់គាត់ទៅដេកនៅហ្នឹងល្ងាចឡើងមិត្តភក្តិគាត់សួរគាត់សួរណាសុកសុកឯងនោះឡើងមុខតំណែងឡើងអញ្ចឹងកាលណាយកប្រពន្ធហើយពេលហ្នឹងក៏សុកថាអញមិនតាន់យកប្រពន្ធទេអត់តាន់មានលុយទេប្រាក់ខែបានតិចតិចហ្នឹងបានមកថាថ្លៃធ្វើដំណើរថ្លៃអីហ្នឹងបើថារឿងប្រាក់ខែច្រើនច្រើនជាសំណងវាមិនច្រើនប្រហែលទេគាត់និយាយសំណងមួយអាទិត្យបើកប៉ុន្តែឯងមួយខែបើកចិត្តដាច់បាយហើយអត់ហ៊ានខ្ចីលុយតកែអត់ហ៊ានខ្ចីលុយអីទេអញ្ចឹងណាដូច្នេះហើយគាត់ថាអអញ្ចឹងវាដូចតែគ្នាអញ្ចឹងនៅនឹងទៅគាត់អត់ដែលដេកនៅក្នុង office ទេបងប្អូនគាត់ដេកជាមួយនឹងមិត្តភ័ក្តិរបស់គាត់បន្ទាប់ក្រោយឡើងមកទៀតមកគាត់ធ្វើបាទមានស្នាដៃល្អណាបានធ្វើផ្ទះដែលគាត់ធ្វើនោះធ្វើទៅត្រូវស្តង់ដាណាត្រូវស្តង់ដាគេចូលនៅគេកោតសរសើរគេថាការធ្វើការរចនាការរៀបអករៀបអីហ្នឹងគឺល្អដូច្នេះហើយគេរៀបខមមិនថាអ្នកដែលធ្វើអាហ្នឹងល្អស្រាប់តែពេលហ្នឹងតកែតកែធំគាត់ថាតកែធំរបស់គាត់ហ្នឹងអត់ដែលស្គាល់គាត់ទេណាស្គាល់តែមេរបស់គាត់មួយទៀតងាយមួយមេរបស់គាត់ហ្នឹងក៏បាននាំគាត់ទៅជួបតកែធំរបស់គាត់ហ្មងហើយគាត់ក៏មិនដែលស្គាល់តកែធំគាត់មុខដូចមិនដែរពេលដែលនាំទៅជួបតកែធំហ្នឹងតកែធំហ្នឹងគាត់បាទមិនមែននេះយើងទេគាត់កូនកាត់បងប្អូនបាទខ្ញុំហៅថាកូនកាត់ទៅចុះគាត់មកគាត់វ៉ាប់អត់និយាយខ្មែរទេខ្មែរបៃឡាំបៃឡាំបើថានៅរស់នៅប្រទេសគេយូរអញ្ចឹងណាគាត់វ៉ាប់មកជាភាសាគាត់នៅវ៉ាប់មកភាសាគាត់មេនោះគាត់រលបកប្រែឲ្យណាគាត់ថារលបកប្រែឲ្យឲ្យមកខាងសុកនេះមុនដំបូងសុកអត់ហ៊ានឆ្លងកាត់ទេបងគាត់អត់ហ៊ានកាត់សម្ដីទេខ្លាចគាត់កាត់សម្ដីទៅខ្លាចគេថាមនុស្សអត់ស្គាល់ពីឋានៈអត់ស្គាល់ពីវណ្ណៈអញ្ចឹងណាបកែនោះនិយាយជាមួយខាងនោះខាងនោះនិយាយមកនេះនិយាយឆ្លោះឡើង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 អញ្ចឹងណាតកែគាត់ថាអ្នកឯងមិនមែនដែលជាអ្នកធ្វើបរិយនៅមួយហ្នឹងឥឡូវគេរៀបខមមិនថាអ្នកឯងធ្វើល្អណាស់អ្នកឯងគួរតឡើងតំណែងមើលអ្នកឯងចង់បានតំណែងអីបន្ទាប់ពីហ្នឹងមេគាត់នឹងបកប្រែដូចជាខាងនឹងនិយាយអញ្ចឹងបងប្អូនគ្មានខុសសំបីតែមួយម៉ាត់ដោយសារតែគេត្រង់ណាត្រង់ដូចគ្នាពេលហ្នឹងបានគាត់យល់ដឹងថាតាមពិតទៅមេរបស់គាត់ហ្នឹងគឺស្មោះត្រង់ជាមួយនឹងគាត់ដូច្នេះហើយទោះជាគាត់ឡើងប៉ុណ្ណាក៏ដោយក៏គាត់ត្រូវយកមេគាត់ទៅតាមដែរគាត់និយាយអញ្ចឹងណាពេលហ្នឹងមេបកប្រែចុះបកប្រែឡើងបកប្រែចុះពេលហ្នឹងក៏និយាយត្រូវគ្នាឲ្យអស់ណានិយាយត្រូវគ្នាហើយហើយបន្ទាប់មកក៏បាននាំគ្នាចេញពីក្នុង office ហ្នឹងចេញពីក្នុង office បន្តិចស្រាប់តែពេលហ្នឹងមេរបស់គាត់ក៏បានបាទធ្វើដំណើរទៅមុនទៅដល់ពេលគាត់នៅហ្នឹងដល់ពេលនៅហ្នឹងគាត់កំពុងដើរលេងនៅមុខ office នេះអីក៏ដេកនៅក្នុងនេះហ្នឹងដេកនៅក្នុងកន្លែងការដ្ឋានរបស់មិត្តភក្តិគាត់ហ្នឹងពេលហ្នឹងមេហ្នឹងក៏ចេញមកចេញមកអញ្ចឹងក៏ឃើញបងសុកហ្នឹងគាត់និយាយជាភាសាគាត់ណាគាត់ហៅសុកចឹងទៅក៏ធ្វើដៃធ្វើជើងដល់ពេលបងសុកនេះគាត់មានធ្វើដៃធ្វើជើងណាទៅបាច់និយាយវោនិយាយជាមួយតកែនឹងវឹងណាហើយពេលតកែហ្នឹងគាត់ដឹងថាសុកហ្នឹងចេះភាសាគាត់ចេះភាសាគាត់ថាអូ good ដល់ទៅពេលអញ្ចឹងគាត់ក៏បាននិយាយគ្នាជាមួយនឹងសុកក៏សួរថាសុកឯងនេះ ចេះអាគូប្លង់ចេះអីហ្នឹងមកពីគ្រឹះស្ថានណាមកពីអឺសាលាអីពេលហ្នឹងគាត់ក៏បានប្រាប់ថាមកពីសាលានេះហើយគាត់មានសញ្ញាបត្រគាត់មានអឺបញ្ជាក់ពីការសិក្សាដែលនៅសាលាហ្នឹងណាគ្រាន់តែគាត់ឃើញភ្លាមស្អែកមកជួបគាត់គាត់ថាស្អែកមកជួបគាត់មកណានៅក្នុង office របស់គាត់គាត់មិនស្រួលស្អែកនឹងខានស្អែកនេះឬក៏ពីរថ្ងៃទៀតក៏ត្រូវឡើងទៅវិញអញ្ចឹងហើយពេលនោះគាត់នឹងក៏បានយល់ព្រមស្អែកឡើងមកដល់មេគាត់បានមកដល់ដែរគាត់បានប្រាប់ថាបងតកែគាត់ឲ្យខ្ញុំទៅជួបគាត់ល្ងាចហ្នឹងអឺព្រឹកហ្នឹងព្រោះអីតកែគាត់ត្រូវប្រហែលជាពេលថ្ងៃឬថ្ងៃនេះគាត់ឡើងទៅវិញហើយគាត់ថាអីមកចាំបងទៅជួយនិយាយពេលហ្នឹងគាត់ក៏អត់បានប្រាប់ថាបងហើយខ្ញុំចេះនិយាយភាសាហ្នឹងគាត់អត់បានប្រាប់ទេណាដល់ពេលចូលទៅក្នុងគាត់គោះទ្វារគាត់ទៅដាក់មកប្រាវជាមួយតកែហ្នឹងទៅដល់ពេលតកែហ្នឹងគាត់ក៏ធ្វើដែរគាត់ធ្វើដែរអញ្ចឹងណាគាត់ថាអូនឯងឈប់សិនណាអឺអូនឯងល្អអូនឯងធ្វើការល្អអីល្អណាហើយខាងបងអូនយើងហ្នឹងក៏និយាយល្អដែរខាងសុកណាសុកនិយាយសរសើរអ្នកណាថាអ្នកហ្នឹងធ្វើការងារល្អអ្នកស្មោះត្រង់នៃអីអ្នកឯងក៏សមនៅឡើងតំណែងដែរពេលហ្នឹងក៏ក៏មើលមុខមកមកសុកថាតកែនិយាយមកសុកពីកាលណាហើយដល់ពេលតកែនិយាយមកសុកអ្នកណាគេជាអ្នកបកប្រែឲ្យអញ្ចឹងណាពេលហ្នឹងក៏សុកបានប្រាប់ថាខ្ញុំក៏ចេះភាសាហ្នឹងដែរបងខ្ញុំចេះតិចតិចអញ្ចឹងណាពេលហ្នឹងបងថាអូនណាចេះបើអូនឯងចេះអូនឯងមិនប្រាប់បងមកឲ្យបងនឹងខំភ័យសង្អីខ្លាចតកែហៅអូនឯងប្រឈប់ណាតើអូនឯងឈប់អូនឯងសាក់គិតមើលមើលបងធ្វើការតែពឹងតអូនឯងហ្នឹងពឹងតអូនឯងចុះបើអូនឯងឈប់បងមិនងាយរកបានដូចអូនឯងទេអញ្ចឹងណាហើយគាត់មិនមិនទៅពិបាកទេគាត់អវិញអដោយសារចេះនិយាយភាសាជាមួយតកែពេលហ្នឹងតកែក៏បានហៅថាអ្នកឯងណាឥឡូវចូលមើលកម្រងយើងវិញគាត់ថាឲ្យអ្នកឯងអ្នកគ្រប់គ្រងកម្រងមួយអ្នកឯងធ្វើកម្រងនេះបានហើយណាអញ្ចឹងបើសិនជាគាត់បានរកដីមកប្លង់កន្លែងណាមួយបានស្អាតគាត់នឹងឲ្យអ្នកឯងទៅគ្រប់កម្រងហ្នឹងទៅមើលកម្រងហ្នឹងទៅត្រួតត្រាលើកម្រងហ្នឹងនឹងការលក់នឹងការរចនាអញ្ចឹងហ៎ពេលហ្នឹងគាត់តម្លើងតំណែងឲ្យគាត់ទៀត4ឆ្នាំគាត់ធ្វើនៅទីនោះគាត់ឡើងតំណែងលើតមេគាត់មួយទៀតបងប្អូនលើមេគាត់ដែលបាននាំគាត់ហ្នឹងគឺចូលជួបជាមួយនឹងតកែហ្នឹងតកែហ្នឹងស្រឡាញ់គាត់ណាហើយពេលហ្នឹងគាត់ក៏បានអរគុណបន្ទាប់ពីគាត់បានមកតម្លើងតំណែងហើយគាត់នេះក៏បានមានឡានសម្រាប់ឡានក្រុមហ៊ុនហើយឲ្យទៅខាងគាត់ជិះផ្ទាល់ខ្លួនមានឡានមួយគ្រឿងណាហើយ office កន្លែងដេកហ្នឹងបើគាត់មានហើយប៉ុន្តែគាត់ដែរបានដេកក្នុងហ្នឹងទេតកែគាត់ថាហេតុអីបានមិនជាមិនដេកគាត់ថាគាត់មានមិត្តភ័ក្តិជាអ្នកសំណងមួយគាត់គាត់ថាអញ្ចឹងណាពេលអ្នកឯងទៅត្រួតត្រាទីណាអ្នកឯងយកអ្នកហ្នឹងទៅទៅនងទៅណាយកទៅធ្វើទៅនងទៅកុំឲ្យធ្វើទៅនឹងអ្នកឯងដើរតាណាអ្នកឯងយកទៅទៅយីតកែគេល្អណាបងប្អូនពេលខ្លះចំល្អណាហើយបងប្រុសហ្នឹងគាត់ក៏បានអរគុណគាត់បានហៅមិត្តភ័ក្តិគាត់ប្រពន្ធប្អូនថ្លៃមិត្តភ័ក្តិគាត់មកដេកនៅក្នុងការិយាល័យជាមួយគាត់ក្រេមួយគ្នាគេដេកខាងក្រោមហ្នឹងទៅក្រេដេកពីអ្នកពូម៉ាគាត់ផឹកមួយពូម៉ាគាត់ដេកក្នុងសិនតិចដល់ពេលគាត់បានទិញបានកម្រងមួយទៀតហើយពេលហ្នឹងគាត់ចុះទៅមើលតែម្នាក់ឯងទេឡានមួយក៏ចុះទៅតែម្នាក់ឯងទៅបើអញ្ចឹងទៅទៅមើលកម្រងទៅស្ថាបនាទៅរចនាកម្រងហ្នឹងទៅតែម្នាក់ឯងអត់មានអត់មានបុគ្គលិកអត់មានអីទៅជាមួយទេតែនៅក្នុងថ្ងៃមួយក៏មេរបស់គាត់ណាមេរបស់គាត់ប៉ុន្តែខ្លាចជាកូនចៅគាត់ឯងគាត់ហ្នឹងក៏មានលេខាមួយតាមគាត់ដែរលេខាស្រីក៏មានម្នាក់តាមដែរពេលហ្នឹងគាត់បានថាមេមេឯងអត់មានលេខាតាមទេដំបូងមេគាត់ណាតែពេលឥឡូវនេះគាត់បាយជាតំណាក់មេលើបងនឹងវិញទៀតពេលហ្នឹងគាត់ក៏ថាខ្ញុំអត់ត្រូវការនេះទេបងអត់ត្រូវការលេខាអីទេខ្ញុំតែម្នាក់ឯងវាបានទៅហើយតែពេលហ្នឹងគាត់ថាក្រុមហ៊ុនគេឲ្យមួយទៀតណាសម្រាប់ជួយការងារជួយសម្រាលទុកលំបាកជួយសម្រាលគេហៅថាពេលការយើងបញ្ចេញម្នាក់ឯងវាមិនបានស្មើពីរនាក់ទេអញ្ចឹងណាពេលហ្នឹងគាត់ថាបើគាត់យកអញ្ចឹងគាត់យកមិត្តភក្តិគាត់មិត្តភក្តិគាត់ប្រុសធ្វើសំណងហ្នឹងណាគាត់ថាអត់យកទេថាមិនយកយកលូត្រាតែម្នាក់ហ្នឹងជានិស្សិតនិស្សិតឬក៏បញ្ចប់ការសិក្សានៅសាលាហ្នឹងដូចគ្នាអាហ្នឹងបានគេយកណាហើយពេលហ្នឹងមិត្តភក្តិគាត់មិនចេះណាពេលហ្នឹងគាត់ថាធ្វើមិនធ្វើទៅពេលហ្នឹងខាងគេហ្នឹងគឺជាអ្នកដាក់ជ្រើសរើសបុគ្គលិក ជ្រើសរើសបុគ្គលិកយកមកធ្វើជាលេខាខាងក្រុមហ៊ុនគឺជាអ្នករើសជ្រើសរើសទេគេធ្វើតេស្តច្រើនណាស់បងប្អូនធ្វើតេស្តឡើងមិនធឹកដល់ទៅពេលអញ្ចឹងទៅគាត់ឃើញគេដើរចេញចូលចេញចូលចេញចូលក្នុងប្រូគាត់ហ្នឹងណាចេញចូលចេញចូលគាត់ក៏បានសួរ receptionist ហ្នឹងណាអ្នកទទួលភ្ញៀវហ្នឹងណាក៏សួរអូនពួកហ្នឹងដើរចេញចូលចេញចូលដូចហាងបន្លែហ្នឹងស្អីគេគេថាមកពីបងទៅអីបងមានស្អីណាថាគេរើសឲ្យបងអារើសឲ្យបងបងមានត្រូវការណាហឹមរកជំនួយការបងណាហោរកជំនួយការបងហ៎ដូច្នេះគាត់ហ្នឹងក៏ដើរចូលទៅក្នុងតឲ្យគេជ្រើសរើសដល់ពេលហ្នឹងគេចម្រាញ់បានម្នាក់បងប្អូនម្នាក់ហ្នឹងបាទអាយុ19ឆ្នាំឡើងមករៀនតនៅទីក្រុងភ្នំពេញបញ្ចប់ថ្នាក់ទី12ឡើងមករៀនតសិស្សពូកែពូកែតាំងពីមធ្យមបងប្អូនពូកែតាំងពីមធ្យមរហូតតទៅដល់ឡើងមករៀនពេញថាឡើងមករៀនបន្តពេលហ្នឹងក៏បានធ្វើជាលេខារបស់គាត់ប៉ុន្តែម្នាក់ហ្នឹងបងប្អូនអើយគាត់ថាណាពូកែណាស់ណាពូកែណារឿងការងារណាពូកែមែនទែនពេលដែលមកណែនាំខ្លួនថាខ្ញុំឈ្មោះនេះកម្រិតបទពិសោធន៍ខ្ញុំប៉ុណ្ណេះបទពិសោធន៍ការងារគឺអត់មានទេពេលហ្នឹងគាត់ថាអត់អីអត់បទពិសោធន៍ការងារក៏ល្អដែរដែលមានបទពិសោធន៍គឺគាត់ប្រាប់ស្ដាប់ឯងបើអ្នកអត់មានបទពិសោធន៍គាត់ប្រាប់ស្ដាប់ពេលហ្នឹងក៏បានណែនាំហើយគាត់ក៏បានយកម្នាក់ហ្នឹងធ្វើជាលេខាអញ្ចឹងទៅបានអ្នកដើរតាមគាត់នៅភ្នំពេញម្នាក់ស្រីជាអ្នករត់ឯកសារឲ្យគាត់រត់ឯកសាររត់មើលអីហើយយកឲ្យគាត់តែសញ្ញាតែមកខ្វោកទៅហើយឯងគេជាអ្នកត្រួតពិនិត្យមើលឲ្យទាំងអស់ដល់ពេលថ្ងៃមួយគាត់ហ្នឹងក៏មានកិច្ចបាទមានកិច្ចមួយទៅជួបមិត្តភ័ក្តិរបស់គាត់ដែលជាអ្នកធ្វើការងារមិនមែនមិត្តភ័ក្តិសំណងណាធ្វើការងារនៅក្នុងអាជីពដូចគ្នានេះពេលដែលគាត់ទៅហើយថ្ងៃនេះថ្ងៃដែលលេខាគាត់ឌីអូទេណាពេលដែលគាត់ទៅហ្នឹងក៏ឃើញលេខាគាត់ហ្នឹងកំពុងតែយករបាយការណ៍ទាំងអស់បងប្អូនយកទៅធ្វើនៅកន្លែងដែលបងស្រីកំពុងតែអង្គុយហូបកាហ្វេហ្នឹងស្រាប់តែពេលហ្នឹងគាត់ក៏បានចូលទៅគាត់ស្គាល់ហើយគាត់មើលទៅសុទ្ធតែរបាយការណ៍របស់គាត់ទាំងអស់ពិនិត្យមើលរបាយការណ៍គាត់ទាំងអស់ពេលហ្នឹងគាត់ទៅជួបមិត្តភ័ក្តិគាត់មិត្តភ័ក្តិគាត់ហើយហើយគាត់បានសរសើរសរសើរថាគាត់មានលេខាមួយល្អហើយពេលហ្នឹងគាត់ថាវាគ្មានអាណាដូចអាណាទេដើរស៊ីផឹកដូចគ្នាហ្នឹងហើយពេលហ្នឹងគាត់ថាលេខាអញល្អណាស់ព្រោះមួយថ្ងៃសម្រាប់ក៏វាយករបាយការណ៍ធ្វើដែរនៅណាអញមិនដែរជឿពេលហ្នឹងក៏ចង្អុលមកចំម្នាក់ហ្នឹងនោះលេខាអញមើលនោះថ្ងៃហ្នឹងថ្ងៃសម្រាប់របស់វាណាប៉ុន្តែវាមកធ្វើអញ្ចឹងពេលហ្នឹងក៏អ្នកទាំងអស់គ្នាថាគ្រាន់បើយ៉ាងទៅព្រោះអីប្រាប់តែឈ្មោះទៅនៅក្នុងអាអាអាសំណងដូចគ្នាគេប្រកាសជាដឹងហើយដឹងថាម្នាក់លេខារបស់ណាលេខារបស់ណាអញ្ចឹងណាហើយអស់ក៏បានទៅផ្ទះវិញហើយរាល់ដងគាត់តែងតែទេសួរសួរលេខាគាត់ថាអឺกระดาษខ្ញុំចេញនៅលេខាហ្នឹងថាហើយហើយហើយអញ្ចឹងទៅតែពេលគាត់ឃើញគាត់អត់ទេសួរទេអត់ទេសួរលេខាគាត់ទេរហូតដល់ដល់ថ្ងៃការងារហ្នឹងលេខារបស់គាត់ក៏យកกระดาษមកឲ្យគាត់សញ្ញេគាត់ឃើញគាត់សញ្ញេហើយគាត់សម្លឹងមុខគាត់ឃើញគាត់សញ្ញេគាត់សម្លឹងមុខលេខាហ្នឹងធ្វើធម្មតាធម្មតាអញ្ចឹងទៅដល់ពេលមុនដំបូងលេខាគាត់ខ្លាចគាត់គាត់ថាគាត់មិនហ៊ានសម្លឹងមើលមុខមេទេមុខមេកាចមុខមេមើលទៅវាអត់សមឬ slow ណាតែសុកហ្នឹងគឺ slow ជាគេបំផុតហើយពេលថ្ងៃមួយនោះគាត់ហ្នឹងក៏ត្រេមត្រុំត្រេមត្រុំមកមុខ office គាត់ហ្នឹងពេលហ្នឹងគាត់គាត់ឃើញគាត់បានចូលសួរអឺមិនហ្នឹងត្រេមត្រុំត្រេមត្រុំហ្នឹងគាត់ថាមេខ្ញុំចង់សុំច្បាប់មេមួយថ្ងៃសុំច្បាប់តាណាអូនអឺចូលរួមកម្មវិធីមិត្តភ័ក្ដិខ្ញុំគេគូកំណើតហើយគេឲ្យសិស្សមានសង្សារទៅមកគូមកគូទៅចូលរួមអញ្ចឹងណាហើយពេលហ្នឹងគាត់ថាអើចុះមានអីអូនចាំបងដាក់ច្បាប់ឲ្យពេលហ្នឹងនៅអេះញុញអេះញុញអេះញុញទៀតអូនបងដាក់ច្បាប់ឲ្យអូនឯងហើយអូនឯងទៅបានហើយងាយនឹងចូលរួមមួយគេបានហើយពេលហ្នឹងថាខ្ញុំក៏អត់ទៅទេទៅកាយខ្ញុំអត់ទៅទេបងមិនអញ្ចឹងទៅអត់មានស្អីដដែលហាទៅទៅមានស្អីគេសមានសង្សារគេជប់លៀងសង្សាររបស់គេដល់ពេលខ្ញុំអត់មានសង្សារខ្ញុំបាក់ពេលហ្នឹងក៏ប្អូនស្រីហ្នឹងបានប្រាប់ថាមីពឹងមេឯងមួយមកពឹងមានរឿងអីធ្វើសង្សារខ្ញុំមួយថ្ងៃមកមីមេតនេអត់ មកអត់តនេះក៏មិនអីដែរមេគាត់និយាយកាត់មុខណាពេលហ្នឹងសុកយើងឯងក៏បានប្រាប់ថាធ្វើសង្សារមែនតិចលេងលេងតិចមែនទេណាគាត់ថាមែនទេហៅល្អនេះនិយាយចឹងណាពេលហ្នឹងតែអីទេអូនឯងទៅងូតទឹកងូតអីហើយតិចទៀតអូនឯងចាំជិះម៉ូតូអូនឯងមកមកក្នុងនឹងមកចាំយើងយកឡានទាំងអស់គ្នាពេលហ្នឹងក៏គាត់បានទៅដល់បន្ទប់ជួលគាត់វិញងូតទឹកងូតអីហើយក៏បានមកមកស្លៀកពាក់យ៉ាងស្អាតបងស្លៀកពាក់ឡើងដូចក្មេងហ្មងណាបងប្អូនណាមកស្អាតបងដល់ពេលគាត់ងូតទឹកងូតអីហើយគាត់ក៏បានចេញមកដល់ពេលចេញមកទៅគាត់បានឃើញបាទនៅអង្គុយនៅលើសាឡុងនៅក្នុង office ហ្នឹងអង្គុយនៅលើសាឡុងឡើងស្អាតមើលទៅឡើងខ្ជូតឡើងខ្ចីញញហ្មងណាដល់ពេលគាត់មើលទៅអាយ៉ាម្ដងដែរវេះ មើលទៅម្នងម្នងដែរហ្នឹងហើយបន្ទាប់មកគាត់ក៏បានថាមកអូនយើងទៅពេលហ្នឹងក៏ឡើងឡានហើយក៏បានទៅជាមួយគ្នាពេលដែលឡើងឡានទៅជាមួយគ្នាទៅដល់មិត្តភ័ក្តិរបស់គាត់គឺធ្វើនៅក្នុងបាទកន្លែងលាក់គីរបស់គេកន្លែងគេរៀបចំកម្មវិធីហ្នឹងពេលហ្នឹងគាត់ក៏បានទៅដល់ក៏បានចតឡានហើយពេលហ្នឹងក៏អូនស្រីនេះក៏បានកាន់ដៃគាត់ដូចសង្សារអញ្ចឹងណាអោបដៃគាត់ដូចសង្សារអញ្ចឹងហើយក៏បានដើរចូលទៅក្នុងកម្មវិធីហ្នឹងទៅទៅដល់គេផ្ទះដៃហូយមិត្តភ័ក្តិយើងមកមួយទៀតហើយមិត្តភ័ក្តិយើងមកមួយទៀតហើយហើយចឹងហើយក៏បានគេរាក់ទាក់ទទួលដល់សង្សារប្រុសសង្សារប្រុសរបស់គេនោះគេបានមកកាន់ដៃបាទមេគេមកកាន់ដៃអសុកហ្នឹងណាទៅខាងប្រុសប្រុសគេផឹកគ្នាគេក៏រំគ្នាគេប្រុសតាំងអឺសុកហ្នឹងតាំងតែពីមកធ្វើការងារទីក្រុងភ្នំពេញអត់ដែលបានសប្បាយយ៉ាងទេណាដល់ពេលបានទៅចូលរួមក្នុងកម្មវិធីហ្នឹងស្រាប់តែភ្លេចការងារអស់ហើយបងប្អូនភ្លេចការងារអាការងារធ្ងន់ធ្ងរគឺដាក់ចោលសិនហើយសប្បាយជាមួយមិត្តភក្តិមិនដំបងខ្លាចចិត្តគេដល់ទៅពេលយូរយូរទៅបែរជាចាប់ផ្ដើមសប្បាយអើងកងចឹងទៅផឹកផឹកគេអីអីគេផឹកស៊ីផឹកស៊ីផឹកស៊ីចូលតុកជាមួយនឹងលេខារបស់គាត់នឹងចូលតុកបាច់លេខារបស់គាត់នឹងបញ្ចុកស៊ីបញ្ចុកស៊ីហើយយកกระดาษជូតមាត់គាត់យកกระดาษបាទជូតឲ្យជូតអីឲ្យគាត់កុំឲ្យប្រឡាក់ញើសហ្នឹងបងប្អូនគាត់បែកញើសជោគគាត់ជោគបែកញើសជោគគាត់សប្បាយគាត់រំគាត់រេគាត់អូសប្បាយណាស់ដល់ពេលហើយគេមានកម្មវិធីបាទ birthday ហ្នឹងអាបេដេ do you do you do do a b ហ្នឹងហើយដាក់ a b do you អញ្ចឹងហ្នឹងណាហើយពេលហ្នឹងក៏បានទៅផ្ទះដែរអបអសាទរពេលនេះក៏សូមឲ្យខាងមិត្តភ័ក្តិទាំងអស់បាទនាំសង្សារឡើងរំមកគូមកគូមករំចង្វាក់ slow ហើយពេលហ្នឹងក៏បាននាំគ្នាឡើងមកចឹងរំគាត់រំមួយកូនចៅគាត់ហ្នឹងគាត់គាត់ឡើងតុនផ្អេងផ្អងហើយកូនផ្អេងផ្អងសង្សារអីអ្នកដែលក្រោមគប់គាត់ហ្នឹងលេខារបស់គាត់ហ្នឹងជំនួយការរបស់គាត់ក៏បានអោបគាត់បានអោបគាត់ឲ្យរំបាទគៀកដាយគ្នាចឹងទៅអោបគាត់គាត់ឈរឡើងចឹងហ្នឹងហើយរំគៀកដាយចឹងទៅហើយពេលដែលរំហើយក៏បានយកមកអង្គុយតុកគាត់ក៏បានទៅទិញភេសជ្ជៈដើម្បីប្រសាបជាតិសម្វឹងហ្នឹងមានអីបងប្អូនទៅទិញភេសជ្ជៈហ្នឹងមកលើសដើមគាត់គាត់សម្វឹងលើសដើមដូច្នេះគាត់ថាមិនបាច់ទិញទេហូបហូបគាត់ថាសុបាយណាស់ថ្ងៃសុំមកសុបាយមួយថ្ងៃហ្មងទៅបន្ទាប់ពីគាត់សុបាយហើយគាត់ក៏បានដើរមកកន្លែងឡានពេលនោះគាត់ដឹងថាខ្លួនគាត់ស្រវឹងហើយណាគាត់ស្រវឹងចឹងហើយគាត់សុំផ្ញើឡាននៅទីហ្នឹងគាត់សុខចិត្តហៅផាសអាប់ឬហៅអីជីទៅផ្ទះទៅហើយពេលហ្នឹងក៏ខាងជំនួយការគាត់ហ្នឹងគាត់ថាគាត់ចេះបើកឡានតាគាត់ចេះបើកឡានអញ្ចឹងក៏ឲ្យគាត់ឡើងសាកមើលទៅដល់ឡើងសាកមើលទៅវទៅហ្មងទៅដល់កន្លែង office របស់គាត់ទៅដល់កន្លែង office របស់គាត់ហើយពេលហ្នឹងគាត់ក៏បានបាទចាក់សោចូលក្នុង office គាត់ទៅហើយទៅយកម៉ូតូយកអីក៏បានជិះទៅវិញទៅគាត់ងូតទឹកងូតអីហើយប៉ុន្តែពីយប់ឡើងគាត់សប្បាយគាត់គាត់រាល់មិនមិនឆ្អែតណា៩ពួកម៉ាក់គាត់ផឹកថែមទៀតពួកម៉ាក់គាត់ដេកនៅក្នុង office ហ្នឹងផឹកថែមមួយពួកម៉ាក់គាត់ទៀតទៅហើយពេលហ្នឹងក៏ពួកម៉ាក់គាត់ទៅស្អីទេអាទៅចូលរួមកម្មវិធីគេឲ្យផឹកមិនឆ្អែតមកផឹកផ្ទះទៀតកម្មវិធីគឺវាខ្វះខាតមែនណាតែពេលហ្នឹងគាត់ថាគាត់មកតាមផ្លូវគាត់រៀងស្ទើគាត់ថែមតិចទៀតចឹងណាហើយម្យ៉ាងទៀតបងប្អូនបើយើងទៅចូលរួមក្នុងកម្មវិធីណាចូលរួមក្នុងកម្មវិធីមិនថាវិធីតូចពីធំទេឲ្យតែផឹកស៊ីឲ្យតែស្រវឹងចាប់ផ្ដើមពី3កំប៉ុងឡើងទៅលើបងប្អូនកុំបើកបរអីដែរបងប្អូនណាបើជិះម៉ូតូក្នុងភូមិវាមិនអីទេបងប្អូនយ៉ាងច្រើនចូលក្លុកអាចគោចូលក្លុកអាចឆ្កែចូលក្លុកអាចឆ្មាតែប៉ុណ្្នឹងទេណាតែបើសិនជាបើកបរនៅលើផ្លូវជាតិគួរតែកុំវាអាចប៉ះពាល់ទៅដល់អ្នកដែលធ្វើដំណើរណាអញ្ចឹងហើយកុំមកសោះបងប្អូនណាកុំដល់ពេលមានជាតិស្រាចូលខ្លួនបែរជាបជាដាយចកោត ហើយអត់លឿនអត់ដឹងលឿនទេអ្នកបើកខ្លួនឯងហ្នឹងបាទបិទភ្នែកបាច់គ្រាសហបតីព្រំអោនបង្គំអរតនីឡូវអ្នកមោតសៈឡូវបើកភ្នែកមកឃើញអ្នកមោតសៈហ្នឹងបានដឹងហើយដឹងខ្លួនហើយពេលហ្នឹងនៅយើងមានតែមួយសាមួយសាទេអត់មានពីរសាទេបងប្អូនណាបើមានពីរសាហ្នឹងគឺមិនកើតទេបងប្អូនអើយមួយមួយគេទៅអស់ហើយហ្នឹងគាត់ភោបចឹងទៅដល់ពេលស្អែកឡើងគាត់ធ្វើការអត់កើតទេគាត់ឈឺក្បាលជំនួយការរបស់គាត់ហ្នឹងមកអត់ឃើញគាត់ក៏បានទៅគោះបន្ទប់សួរគាត់ពេលទៅគោះបន្ទប់សួរគាត់ហ្នឹងលេខាគាត់ស្លៀកពាក់ស្អាតបានណាប៉ុន្តែគាត់ស្លៀកខោខ្លីហ្នឹងស្លៀកខោខ្លីគាត់បើកបន្ទប់ណាគេក៏ឃើញលេខាគាត់ហ្នឹងតែចាំបងបងឯងអត់តន់ងូតទឹកធ្វើការទេថាអូនឯងធ្វើសិនអូនបងអត់អត់តន់ស្រួលខ្លួនទេប្រយប់មិញធ្ងន់ពេកឥឡូវបងវល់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 អញ្ចឹងណាពេលហ្នឹងលេខាថាបងបើឯងកោខ្យល់ចាំខ្ញុំកោឲ្យហេម៉ាច់អូនម៉ាច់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 ពេលហ្នឹងក៏មិនបាច់ទៅមិនបាច់កោខ្យល់មិនបាច់អីទៅពេលហ្នឹងក៏ធ្វើឯកសារធ្វើអីឲ្យគាត់ចេញសញ្ញាភ្លេចគាត់ដីទៀនម្លងបានដូចជាខ្ទង់បាទប្រហែលជាមួយខែគាត់ថាណាមួយខែហ្នឹងមេរបស់គាត់នោះបានឲ្យគាត់ទៅមើលដីម្ដុំនៅខាងបាទកំពង់ឆ្នាំងនៅម្ដុំកំពង់ឆ្នាំងនៅខាងត្រាចកំពង់ត្រាចហ្នឹងហើយមើលដីម្ដុំហ្នឹងគាត់និយាយហ្នឹងណាដល់ពេលគាត់ទៅមើលនៅក្នុងគាត់ឃើញដីល្អពេលហ្នឹងគាត់ហ្នឹងក៏បានប្រាប់ពុកម៉ាគាត់ថាគាត់ទៅនៅក្នុងណាប្រហែលជាកន្លះខែមកគាត់ត្រឡប់មកវិញព្រោះអីគាត់ទៅសិក្សាដីនឹងផងទៅធ្វើនៅក្នុងផងដល់ពេលគាត់ទៅសិក្សាទៅមើលដីហ្នឹងគាត់មានផ្ទះកន្លែងណាដីគាត់មិនត្រូវការជួលនៅក្នុងផ្ទះសំណាក់មួយដីដល់ពេលអញ្ចឹងគាត់ក៏បានប្រាប់លេខាគាត់ថាគាត់ទៅហ្នឹងគាត់ទៅដេកហើយអញ្ចឹងបើលេខាទៅបានបានបើមិនបានមិនតន់ទៅទេគាត់ទៅប្រហែលជាកន្លះខែបើមិនកន្លះខែមួយខែទៅគាត់ត្រឡប់មកវិញចុះលេខាបងប្អូនតែយើងតាណាគឺគេទៅតាមយើងហ្នឹងហើយមិនថាអញ្ចឹងណាថាជំនួយការនោះពេលហ្នឹងក៏លេខាគេថាបើឲ្យធ្វើអញ្ចឹងមិនត្រូវបើអញ្ចឹងគេប្រជុំខ្ញុំចោលឡូវហើយដល់តបងតាណាខ្ញុំតំណឹងដូចគ្នាហើយពេលហ្នឹងគាត់ថាអើអញ្ចឹងអញ្ចឹងទៅប្រហែលជាអឺតិចទៀតរៀបចំអីវ៉ាន់ទៅណាប្រហែលជា3ថ្ងៃទៀតយើងចេញទៅហើយពេលហ្នឹងក៏ខាងគេរៀបចំអីវ៉ាន់អីវ៉ាន់ហើយទៅក៏បានរៀបចំហើយ3ថ្ងៃក្រោយគាត់ក៏បានជិះឡានទៅទៅដាក់អីវ៉ាន់អីវ៉ាន់មកគ្រប់ឡានរបស់គាត់ហ្នឹងជិះទៅជាមួយជំនួយការគាត់ហ្នឹងជំនួយការគាត់ប៉ិនលេងសើចណាស់បងប្អូនជំនួយការគាត់មានឡើងស្ដើងមៀតស្ដើងប៉ិនលេងសើចជាមួយគាត់ថាដូចជានិយាយដូចជាបងឲ្យប្អូនអញ្ចឹងណានិយាយធ្វើឲ្យគាត់បានសើចនិយាយឲ្យគាត់បានសប្បាយចូលចិត្តនិយាយលេះលោះមួយគាត់ប៉ុន្តែការដែលដើរលេងលេះលោះតែដល់ពេលគាត់ធ្វើការគឺនឹងមើងម៉ាត់ហ្មងគាត់សរសើរហ្មងគាត់សរសើរមែនទេហើយពេលដែលដល់ដល់ណាទៅដល់ដើរបដើធ្វើការបដើសួរបដើបងបងឯងមានប្រពន្ធនៅអាអូនឯងធ្វើការមួយបងឡើងប្រហែលហើយចូលមួយខែពីរខែបីខែឬ6ខែមិនដឹងទេគាត់និយាយអញ្ចឹងណាអូនឯងអត់ដឹងបងគាត់តាមមានប្រពន្ធទេអីបងខ្ញុំមិនដឹងថាបងឯងអត់មានប្រពន្ធណាខ្ញុំស្មានថាបងឯងកូន2កូន3អីតាថាអត់ទេហើយចូលអូនឯងមកមួយបងនេះមកដើរជាមួយបងមួយខែហើយឬពីរខែនេះអូនឯងអត់ខ្លាចសង្សារអូនឯងប្រចាំនេះហីហឹមបងខ្ញុំមានសង្សារមកពីណាខ្ញុំរងថ្ងៃនៅរៀនតាឡើងមករលុយដើម្បីរៀនទេពេលរៀនចប់ខ្ញុំត្រឡប់ទៅស្រុកវិញហើយអត់ធ្វើការអំពេញទេគាត់ថាមិនអីទេអូនប្រឹងរៀនទៅគ្មានអីជាចំណេះវិជ្ជាទេតែយើងចេះចំណេះវិជ្ជាដើររកការងារណាក៏វាបានធ្វើដែរគាត់ដើរមកព្រឹកថ្ងៃត្រង់ជាមួយលេខារបស់គាត់មកដល់កន្លែងវិញលេខារបស់គាត់រៀបចំបាយហើយយ៉ាងស្រេចរៀបចំបាយគាត់ហើយដាក់ចក្រានទៅចក្រានហ្គាសហដល់ពេលដើរភ្លេចភ្លេចខ្លួនល្ងាចបាត់ហើយដល់ពេលល្ងាចបាត់ពេលនោះគាត់នឹងក៏បានដើររកទស្សនៈដេកក៏ដើររកទស្សនៈដេកអញ្ចឹងពេលហ្នឹងក៏បានទៅដេកទស្សនៈមួយដែលនៅពីកន្លែងផ្សារត្រាច់ហ្នឹងពេលតែគាត់ទៅដេកអញ្ចឹងទៅយកពីបន្ទប់ពីបន្ទប់អឺខាងស្រីគេមកបន្ទប់គាត់មកបន្ទប់តែបន្ទប់ពីរហ្នឹងជាប់គ្នាទេខាងស្រីហ្នឹងក៏គេអត់ចេះម៉ាស៊ីនត្រជាក់រីឯគាត់នេះគាត់អត់ចង់ដេកម៉ាស៊ីនត្រជាក់ទេទោះដេកម៉ាស៊ីនត្រជាក់ក៏គាត់បើកចំហបង្អួចដែរព្រោះអីបង្អួចហ្នឹងវាបាំងវាត្រូវខ្យល់វាលិចណាអញ្ចឹងហើយគាត់ក៏បានដេកដង្ហើដូចគ្នាហើយដល់ពេលដេកដង្ហើដូចគ្នាអញ្ចឹងទៅដល់ពេលល្ងាចឡើងគាត់តបានដេកទេគាត់ក៏បានចុះមកដើរលេងនៅផ្សារត្រាចនឹងបាទដើរទិញនេះទិញនោះអ្វីដែលគាត់ត្រូវការហ្នឹងទៅគាត់ចុះឡើងមកណាពេលមុនគាត់ចុះគាត់ក៏បានគោះទ្វារលេខារបស់គាត់បាទនិយាយលេខាលេខាខ្ញុំហៅនេះហ្មងបងប្អូនខ្ញុំហៅនេះហ្មងតា បាទក៏ស្រីស្រីឯងទៅមួយបងអត់តាណាបងបងចង់ទៅទិញឧបករណ៍ខ្លះយកមកណាទិញនំនៃខ្លះទៅមកគាត់ហូបយប់កុំឲ្យហេវប៉ុន្តែទៅមួយបងអត់ទៅបងទៅទៅពេលហ្នឹងក៏គេស្លៀកពាក់អាអាវគេអាវនៅផ្ទះគេហ្នឹងបងប្អូនអើយឡើងចេះចេះចេះស្លៀកពាក់ហ្នឹងអូនឯងអូនឯងធ្វើដូចអ្នកក្រុមនេះអូននៅស្រែកុំស្លៀកអញ្ចឹងគេបើងាប់ហើយគេថាមិនអីទេបងគេហ្នឹងក៏ពាក់អាវពីលើមកក៏ដើរចេញមកដើរចេញមកភ្លាមបងប្អូនហើយគេមកដូចដូចដូចដឹងអញ្ចឹងគេកាន់ដៃគាត់ហ្មងមេខ្ញុំសុំកាន់ដៃមេហ្មងបើយើងចេញក្រៅកុំហៅមេហៅគាត់សុកទៅអញ្ចឹងគេហៅបងសុកទៅបងសុកគាត់កាន់ដៃអញ្ចឹងណាកាន់ដៃដើរទៅទិញនេះទិញនោះទិញនោះហើយពេលហ្នឹងក៏បានមកបាទមកដល់បន្ទប់វិញដល់បន្ទប់ហើយហ្នឹងពេលហ្នឹងក៏ខាងស្រីហ្នឹងគេបាននិយាយថាបងបងឲ្យដកមេដកមេខ្ញុំទៅរកទិញពេលហ្នឹងក៏សុកវាអវា stress ដែរអញ្ចឹងដកមេក៏ដកមេពេលហ្នឹងក៏ដកមេទៅពេលដែលកំពុងទៅដកមេមានគ្រឿងខ្លាយមានអីហ្នឹងណាហូបនៅបន្ទប់របស់ខាងមេរបស់គាត់អត់ហូបបន្ទប់គាត់ទេបន្ទប់គាត់គាត់អត់តាន់ចូលទេហូបនៅបន្ទប់មេហូបអញ្ចឹងគាត់បិទណាបិទចាក់សោបន្ទប់របស់កូនចៅគាត់ហើយហូបនៅបន្ទប់គាត់ហូបងើយមួយមេគាត់ងើយចុះងើយឡើងនិយាយក្នុងចិត្តហើយគាត់ថាអូនហើយបងមកធ្វើការនៅទីនេះរយៈពេល4ឆ្នាំហើយទៅបានតំណប៉ុណ្ណឹងពីមុនពិបាកណាស់អូនអើយធ្វើការងាររោងចក្រគេជេរគេថាគេស្ដីណាដល់ពេលធ្វើការសំណងនៅកន្លែងសំណងមួយហ្នឹងគេយំតែបងប្អូនគេហ្នឹងរហូតតតែគាត់ធ្វើការនៅក្រុមហ៊ុនហ្នឹងល្អអញ្ចឹងបងឯងណាបើសិនជាអត់ពីបងទៅគាត់និយាយណាបើសិនជាអត់ពីបងទៅអូនឯងធ្វើលេខាណាក៏ដោយនៅក្នុងក្រុមហ៊ុនហ្នឹងក៏ល្អហើយណាអូនឯងកុំបោះបង់ចោលក្រុមហ៊ុនហ្នឹងក្រុមហ៊ុនហ្នឹងល្អណាស់គាត់មានដល់សប្តាហ៍ថ្ងៃនេះគាត់គ្រាន់បានសប្តាហ៍ថ្ងៃនេះក៏ដោយសារតែក្រុមហ៊ុននឹងមួយដែរដែលគាត់នៅជាមួយហ្នឹងនិយាយអញ្ចឹងហើយពេលហ្នឹងក៏ស្រីថាចុះបងបងឯងចង់ឈប់ពីក្រុមហ៊ុនហ្នឹងមែនគាត់ថាអត់ទេប៉ុន្តែបងគាត់និយាយបកាហើយណានិយាយទៅផឹកចុះផឹកឡើងផឹកចុះផឹកឡើងពេលដែលគាត់ផឹកទៅរៀងស្ទើណារៀងរសើពេលហ្នឹងក៏ខាងស្រីនេះគេក៏បាននិយាយថាបងខ្ញុំនិយាយតាមត្រង់ខ្ញុំចូលធ្វើការដំបូងខ្ញុំឃើញមុខបងឯងខ្ញុំខ្លាចមែនទេមិនខ្លាចមុខបងបងឯងមុខដល់កាចគួរឲ្យកាចមែនទេដល់ពេលស្គាល់បងឯងច្បាស់បងឯងចិត្តល្អវិញថាបងចិត្តល្អតែអញ្ចឹងតាដល់ពេលយូរយូរទៅហ្នឹងខ្ញុំស្រឡាញ់បងឯងហ្មងស្រឡាញ់បងឯងត្រង់ពេលបងឯងទៅចូលរួមគូកបណ្ដាមិត្តភក្តិខ្ញុំទៅដល់បងឯងទៅខ្ញុំឃើញខ្ញុំសំលួចសម្លឹងមើលបងឯងរហូតបងឯងលេងសើចបងឯងសប្បាយបងឯងមើលទៅអត់មានកើតទុកអត់មានខ្វល់ខ្វាយអីបន្តិចខ្ញុំលួចស្រឡាញ់បងឯងហ្មងហើយពេលហ្នឹងណាគាត់ថាចូលអូនឯងលួចស្រឡាញ់បងអូនឯងអត់គិតតែខ្លួនឯងក្មេងបងចាស់ទេហើយពេលហ្នឹងក៏ខាងស្រីថាអត់ទេខ្ញុំមិនដែលគិតចឹងផងសំខាន់បំផុតតែយើងស្រឡាញ់គ្នាហើយពេលហ្នឹងណាបងប្អូនគ្រាន់តែលឺចឹងសុកហ្នឹងក៏បាននិយាយថាចុះបើសិនជាពេលថ្ងៃក្រោយបងបត់ខ្លួនឯងមិនថាអីអាហ្នឹងរឿងហ្នឹងផ្សេងចឹងណាហើយស្រាប់តែពេលហ្នឹងផឹកមួយគ្នារៀងស្ទើសើមួយគ្នារៀងត្រូវស្រាអាស្រាវាចូលខ្លួនផងហ្នឹងណាក៏ខាងសុកយើងនេះបាទក៏បានអង្គលគូតម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចក៏បានទៅចិត្តខាងស្រីហ្នឹងទៅរីឯប្អូនស្រីនេះបានក៏ខិតមកចិត្តគាត់ពេលហ្នឹងក៏បានចិត្តគ្នាហើយក៏បានមើលមុខគ្នាហើយក៏បានអោបគ្នាថើបគ្នាហើយក៏បានបាទនៅជាមួយគ្នានឹងទៅពេលដែលនៅជាមួយគ្នាហ្នឹងអាអាបន្ទប់មួយចោលហើយបន្ទប់មួយហ្នឹងជួលចោលមានបានដេកណាដល់តែពេលអញ្ចឹងទៅដេករហូតតទៅដល់ព្រឹកដល់ព្រឹកមកដល់ពេលហ្នឹងខាងស្រីនេះបាទស្រីនេះក៏បានចុះទៅទិញបាទទៅទិញបបរទិញនំទិញណេកមកហើយដើម្បីឡើងមកហូបហើយដើម្បីចុះទៅធ្វើទៀតពេលហ្នឹងគាត់ហូបគាត់អីហើយអស់ហើយហើយគាត់បានចុះទៅហូបអូបានចុះទៅមើលការងារមើលការងារមើលអីពេលហ្នឹងក៏គេបានយកទូកុងតឺន័រគេបានដឹកទូកុងតឺន័រមកគេដាក់ទម្លាក់នៅកណ្ដាលហ្នឹងហ្មងទៅសម្រាប់ជា office បាទសម្រាប់ជា office ហើយសម្រាប់នឹងការនៅនៅទីនេះផងពេលដែលដឹកមកដល់នឹងហើយណាពេលហ្នឹងគាត់ឡើងបានទៅជួលទស្សនៈដីទៀតហើយពេលហ្នឹងគាត់ដើរមើលដើរអីហើយចឹងទៅល្ងាចឡើងគាត់ហើយនឹងក៏ស្រីនេះក៏បាននៅជាមួយគ្នាដេកជាមួយគ្នាចឹងទៅបងប្អូនណាដេកនៅជាមួយគ្នាដោយប្តីដោយប្រពន្ធចឹងចុះតំណឹងបានមួយខែនៅជាមួយគ្នារហូតណាពេលហ្នឹងក៏ខាងសុកបានសួរថាចុះបើសិនជាបងបាននៅជាមួយឯងចឹងក៏បងអត់ចូលសួរណៃអូនឯងគិតថាម៉េចអានេះក៏តាមហ្នឹងទៅគឺនិយាយដល់ធូរខ្សួយហ្មងណាតែពេលហ្នឹងក៏ក៏អត់គិតចឹងដែរបងប្អូនកូនគេកូនយើងណានៅជាមួយគ្នាហើយប៉ុន្តែបើសិននៅជាមួយគេគេមិនមែនកំមុំមកគាត់មិនថាដែរប៉ុន្តែនៅមួយគេគេកំមុំបងប្អូន គាត់ដឹងគេនៅកំមុំតែគាត់ក៏មិនកំឡោះដែរគាត់នាមតែកំឡោះអត់ប្រពន្ធតែមិនមែនកំឡោះស្មោះដែរតែកំឡោះស្មិតដែរហើយពេលហ្នឹងគាត់ហ្នឹងក៏បានមកដល់ភ្នំពេញវិញគាត់ក៏បានទេទៅប្រើឪពុកម្ដាយគាត់នៅស្រុកអើអើយកូនស្រឡាញ់កូនគេមួយហើយហើយកូនបាននៅជាមួយគ្នាហើយហើយអ្នកហ្នឹងលេខារបស់កូនថាអើអាចារ្យស៊ីមនវត្តឲ្យវៃអើហើយកូនគេមិនដែរកូនហាមអីទេកូនគេល្អឪល្អណាស់ហើយម្យ៉ាងទៀតកូនបាននៅមួយគ្នាជាមួយខែហើយអើល្អអត់អីទេកូនឪរងចាំពាក្យហ្នឹងយូរឆ្នាំហើយកូនឯងមិនងាយការទេកូនអើយមិនដឹងថ្ងៃណាការឥឡូវកូនឯងបានខលមកអញ្ចឹងណាឪសប្បាយចិត្តណាស់កូនអើយសប្បាយមែនតើហើយពេលហ្នឹងណាឪគាត់ហ្នឹងក៏បានបាទឲ្យគាត់ឲ្យលេខទូរស័ព្ទបងប្អូនឲ្យលេខទូរស័ព្ទហើយគាត់ក៏បានខលតាក់ទងទៅខាងអឺម្ដាយរបស់ខាងស្រីហ្នឹងទៅដល់ពេលតាក់ទងទៅខាងម្ដាយស្រីហ្នឹងម្ដាយស្រីក៏គេបានព្រមយល់ព្រមគ្នាក៏យកខែឆ្នាំនៅទាំងពីរហ្នឹងយកទៅគុណគូមើលឲ្យលោកអាចារ្យដេញពលាមើលពេលហ្នឹងក៏ត្រូវរោគ្នាទៅបងប្អូនណាដេញពលាមើលហើយមិនត្រូវរោគ្នាមកទៀតយល់ហើយក្រោយឡើងមកទៀតមកក៏គាត់ហ្នឹងក៏បានបាទចូលរោងគ្នាជាមួយគ្នាទៅណាបងប្អូនណាអីណាមិនតំណងបងប្អូនហើយដើរទៅខែតែ2នាក់ណាហើយទៅជួលបន្ទប់ទៅផឹកតែ2នាក់អ្នកណាទ្រាំបានណាប្រាប់ហើយថាកុំឲ្យយកមេកោយកទៅក្រចង់ក្រោមផ្ទះតែយកមេកោដល់ក្រចង់ក្រោមផ្ទះគេតែធ្វើទៅឆ្វាច់មិនបានទេហើយមួយយ៉ាងទៀតណាតែមានមេម៉ាយនៅក្នុងផ្ទះហ្នឹងមួយហ្នឹងជាមួយប្រុសប្រុសក្នុងភូមិជុំយើអើយអីនិយាយលេងនិយាយសើចបងប្អូនអើយតាមពិតទៅរឿងស្នេហាប្រុសនិងស្រីវាតែងតែមានឯងបងប្អូនព្រោះថាយើងមានប្រពន្ធឬគេអត់មានប្តីតែប៉ុណ្ណឹងពេលខ្លះទៀតខ្ញុំមិននិយាយកាន់ជើងមនុស្សប្រុសទេមនុស្សប្រុសយើងក៏វាខូចច្រើនដែរពេលខ្លះទៀតខ្លួនមានប្រពន្ធហើយណាខ្លួនមានប្រពន្ធមានទាំងកូនដល់តែពេលទៅប្រាប់គេថាខ្លួនអត់តាន់មានទេទៅកុហកគេទៅនៅជាមួយគេដល់ពេលចុងក្រោយដឹងតែគេហេហឺអេហូអូខ្ញុំមានប្រពន្ធហើយបាសរត់ចោលគេចឹងវាអត់តំណងទេបងប្អូនណាមិនបានទេឲ្យបងប្អូនគិតយ៉ាងចេះផងណាអឺកូនគេកូនយើងណាថ្ងៃក្រោយនឹងធ្លាក់មកលើកូនយើងចឹងពិបាកដូចគាត់ហ្នឹងឃើញទេត្រូវរោគគ្នានៅជាមួយគ្នាហើយគាត់សួរខាងស្រីស្រីក៏នៅតែឈាមពេលហ្នឹងក៏គាត់ឲ្យឪពុកម្ដាយរបស់គាត់ចូលស្ដីសួរឥឡូវគាត់ខ្លាយទៅជាប្តីប្រពន្ធជាមួយគ្នាធ្វើការងារនៅក្រុងភ្នំពេញរាល់ថ្ងៃហ្នឹងអឺគាត់មេប្រពន្ធគាត់កូនចៅអឺមេហើយនឹងលេខាហើយមុនដំបូងគាត់គាត់នេះបងប្អូនគាត់ប្រាប់ខ្ញុំណាគាត់ប្រាប់ខ្ញុំសូមចែកម្លែករឿងមួយអូនថារឿងគេបងអឺលេខាលេខាអីគេលេខាផ្ទាល់ខ្លួនផ្ទាល់ខ្លួនមិនបងលេខាផ្ទាល់ខ្លួនគាត់និយាយអីលេខាផ្ទាល់ខ្លួនមិនបងឲ្យប្រាប់ខ្ញុំតិចមើលប្រពន្ធបាទខ្ញុំថាអង្គចាំបងឯងប្រាប់លេខាផ្ទាល់ខ្លួនហើយគាត់បាននិយាយសាច់រឿងនឹងមកហ្មងទៅណាហើយគាត់និយាយហ្នឹងក៏គ្មានដំណងអីដែរបងប្អូនពេលខ្លះទៀតមនុស្សប្រុសយើងណាតែឃើញគេអញ្ចឹងហើយណានៅត្រង់បានមិនថាអញ្ចឹងណាអញ្ចឹងហើយបាទមួយមួយចេះតែរកតែកំឡោះចាស់មិនឃើញបើកំមុំមានកំមុំចាស់មានណាតែបើមនុស្សប្រុសយើងកម្រមានកំឡោះចាស់ណាបងប្អូនអើយបងប្អូនមកដើរក្នុងភូមិមើលមិនសូវមានទេណាឲ្យតែគេហេគប់ហុបគេហេគប់ហុបគេហ្នឹងគឺហេហើយហ្នឹងហើយបងប្អូនទាំងអស់គ្នាអញ្ចឹងសាច់រឿងហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយមុននឹងបញ្ចប់ខ្ញុំបាទក៏សូមខន្តីអភ័យទោសទៅដល់សំណាក់បងប្អូនផងដែរបើសិនជាខ្ញុំបាទនិយាយទៅរឿងជ្រុលហួសហេតុឬក៏និយាយទៅខ្វះខាតចន្លោះកន្លែងណាមួយក៏សូមខន្តីអភ័យទោសជាពិសេសណាជូនទៅដល់បងប្រុសដែលធ្វើការនៅក្រុមហ៊ុនអចលនៈទ្រព្យលក់ផ្ទះល្វែងដែលគាត់បានចែករំលែកសាច់រឿងហ្នឹងនៅក្នុងឆ្នាំនេះគឺគាត់មានអាយុ47ឆ្នាំហើយណាបងប្អូនណាជាមួយនឹងប្រពន្ធរបស់គាត់ដែលអាយុ19ឆ្នាំបងប្អូនឆ្នាំនេះចូលមកចូលនេះហើយចូល20 21 22ហ៎បងប្អូនណាព្រោះអីប្រពន្ធគាត់ថា19 19ប៉ុន្តែដល់ពេលមើលអត្តញ្ញាណប័ណ្ណមិនមែនផងតិចបងប្អូនតិចការឲ្យសួរអាយុប្រពន្ធមិនដឹងប្រពន្ធឆ្នាំអីណាបងប្អូនណាមិនបានទេណាបាទហើយបាទក៏សូមបញ្ចប់ត្រឹមហ្នឹងហើយបាទអរគុណច្រើនបងប្អូនទាំងអស់គ្នានិយាយលេងសើចច្រើនការអាយុតែមិនសើចច្រើនតែគិតច្រើនបងប្អូនហើយមុខជ្រួញហើយណាអញ្ចឹងតែឲ្យបានច្រើន